ដំបូងខ្ញុំចង់និយាយទៅកាន់រដ្ឋមន្ត្រីក្រសួងសាធារណការដែលបានតំណាងដោយរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនតែមកទីនេះជាមួយនឹងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដើម្បីឲ្យពន្យឺតនៃការចរចាជាមួយភាគីសាធារណរដ្ឋកូរ៉េអារឿងធ្វើផ្លូវជាតិលេខ2ហ្នឹងគឺថាវាយឺតជាងគេមួយជីវិតតបមិនដឹងថាយ៉ាងម៉េចអាលេខ1អាលេខស្អីហ្នឹងរហូតដល់គេធ្វើអាលេខ8អាលេខ9ថ្មីធ្វើហើយតបអាលេខ2នៅតែលេខ2តដែលនៅត្រឹមប៉ុណ្ណឹងខ្ញុំជិះពីមុនមកយ៉ាងម៉េចគឺវានៅតែប៉ុណ្ណឹងតដែលចំណន់តាំងពីទៅសួរសុខទុក្ខពលសរឿមធ្វើអាបាខេតនៅតែប៉ុណ្ណឹងតដែលអញ្ចឹងទេលេខ2វានៅតែលេខ2យើងបានចរចាប្រហែលជា5ឆ្នាំជាង5 6ឆ្នាំហើយប៉ុន្តែឥឡូវឮថាកំពុងតែរៀបដាក់ដេញថ្លៃឥឡូវមើលសុំជំរុញបន្តិចមើលសុំជំរុញបន្តិចមើលវាអត់ច្រើនប្រមាណទេប៉ុន្តែហេតុអីបានជាដំណើរការយឺតយ៉ាវមកម្លេះព្រោះយើងត្រូវការអភិវឌ្ឍផ្លូវដតីទៀតបងឯងបើផ្លូវជាតិលេខ3វិញបងឯង2ដងហើយម្ដងពី7ម៉ែត្រទៅ2ដងម៉ែត្រឥឡូវបងឯងទៅ20ម៉ែត្រជាងពីចោមចៅទៅកពតហ៎ប៉ុន្តែអាលេខ2ហ្នឹងវានៅតែ2ហ្នឹងរហូតអញ្ចឹងអាហ្នឹង2ហ្នឹងគឺថាស្អីអា3ទៅលឿនដល់អា2ហ្នឹងតាំងលឹកទៅហ្នឹងអញ្ចឹងទេអាហ្នឹងគឺជារឿងមួយដែលខ្ញុំហាក់ដូចជាបង្ហាញការមិនសប្បាយចិត្តជាមួយនឹងការយឺតយ៉ាវទៅលើបញ្ហាការសន្សំផ្លូវមួយនេះដែលតភ្ជាប់ពីព្រៃហូតតខ្មៅទៅដល់ផ្លូវជាតិលេខដល់ទៅទួលនឹងផ្លូវជាតិលេខ22បានកាត់ទៅភ្ជាប់ផ្លូវជាតិលេខ3តម្រង់យើងខ្វែងការនៅយូរហើយវាអត់តន់ចេញណាវាអត់តន់ចេញយើងផ្លូវនេះតូចជាងផ្លូវតភ្ជាប់ពីសឹមត្រែងទៅព្រះវិហារទៀតវាតូចណាស់ហើយវាស្ទើរតែតូចជាងអាផ្លូវចាក់ពីអាកែងព្រះវិហារទៅស្រុកកលេងកាត់មកកំពង់ធំគឺតូចតូចពេកហើយហៅតែផ្លូវជាតិលេខ2ដែរក្នុងសម័យនេះហើយអារឹងគឺថាមិនស្រួលបើថាធ្វើក៏ធ្វើមិនធ្វើទេខ្ញុំសាកល្បងដោយអាគារសន្តិភាពអញ្ចឹងអាគារសន្តិភាពដល់ធ្វើអីអញ្ចឹងដាក់មើលប្រមូលលុយមើលហើយអាគារសន្តិភាព70ប្រមាណ80ចាក់ជាតិ80លានដាក់មើលអានេះវាអត់អស់ប្រមាណទេប្រហែលជា20 30លានជាប់ហើយអារឿងផ្លូវមកខ្សែនេះអារឿងគឺនិយាយប៉ុន្តែយើងបានដាក់ទៅគម្រោងនឹងជាមួយនឹងសាធារណរដ្ឋកូរ៉េរួចស្រេចទៅហើយរួចស្រេចទៅហើយចឹងទេប៉ុន្តែនីតិវិធីវាដាក់យឺតយ៉ាងនេះដូចនេះវាធ្វើឲ្យយើងរំខានទៅដល់បញ្ហាគម្រោងវិនិយោគនានាដែលត្រូវមាននៅក្នុងខេត្តតាកែវរបស់យើងនេះ